បាទសូមគោរពជំរាបសួរបងប្អូនភូមិអ៊ំប្រុំស្រីទាំងអស់គ្នាបាទនៅក្នុងវីដេអូនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីការងារគំនូរមួយដែលបានគូក៏ដូចជាលាបពណ៌សារជាថ្មីឡើងវិញនៃរូបគំនូរចម្លាក់ផ្សេងៗក្នុងវិហារចិនហុកតិចព្រែកលាបភ្នំពេញយើងនេះបាទដោយដែលមានបងប្រុសដែលជាអ្នកគ្រប់គ្រងនៃវិហារទាំងមូលក៏ដូចជាបងប្អូននិងក្រុមការងារទាំងអស់ពិសេសបងប្រុសសម្បត្តិដែលបានទំនាក់ទំនងមកកាន់ពេកខ្ញុំបាទហើយទទួលយកសេវាកម្មលាបពណ៌គំនូរចម្លាក់នេះសូមឲ្យបងប្អូននិងក្រុមការងារជួបតែរឿងល្អៗនិងជោគជ័យគ្រប់ភារកិច្ចផងដែរបាទសូមអរគុណច្រើនបាទសម្រាប់បងប្អូនដែលមានចំណាប់អារម្មណ៍ខាងផ្នែកគំនូរចម្លាក់សូមបងប្អូនធ្វើការទំនាក់ទំនងតាមរយៈលេខទូរស័ព្ទដែលបានដាក់នៅក្នុងវីដេអូនេះផ្ទាល់ឬក៏នៅក្នុង description ផងដែរបាទអញ្ចឹងដើម្បីដឹងថាខ្ញុំលាបពណ៌គំនូរចម្លាក់អ្វីខ្លះសូមតាមដានវីដេអូនេះទាំងអស់គ្នាបាទសូមអរគុណច្រើនបាទ